មេត្រីការផ្សាយរបស់វិទ្យុជាតិកម្ពុជាលើពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់លោកអ្នកនាងនិងសូមសន្យាថានឹងវិលមកជួបលោកអ្នកនាងជាថ្មីទៀតនៅថ្ងៃស្អែកវេលាម៉ោង5ព្រឹកតាមរលកវិទ្យុ AM 918 kHz កម្ពស់326ម៉ែត្រប្រកបតែសេចក្តីសុខសុភមង្គលគ្រប់ប្រការរីត្រីសួស្តី